ដល់បជាជំនួសដែលថាតើបើមានការដល់នេះអាចតាមសង្ខាតើយើងទទួលរងការបោះឆ្នោតឬអត់ដល់បជាថាគោលការណ៍ដែលហៅថាសំស្មារតីត្រេកយុគនឹងបានបជារួចហើយយើងបាច់បជាទេដូច្នេះសូមទុកពេលវេលាឲ្យស្ថានភាពទៅមុខសិនព្រោះសម្រាប់ដល់ពេលមានតឡាកាកាត់តោជាស្ថាពរយ៉ាងណានោះប្រាប់បាននៅពីនេះគ្នាសម្រាប់យើងមិនអាចប្រទៀតទូថាតាយ៉ាងណាទេអបតែដូចខ្ញុំបានបញ្ជាក់ថាមូលដ្ឋានដែលយើងអាចទៅចូលរួមការបោះឆ្នោតទៅតរដែរមានស្ថានភាពសេរីដែលអាចមានដូចទៅការបោះឆ្នោតនោះមានន័យអាចបញ្ជាក់ថាការសម្រេចចិត្តលទ្ធផលនៃការបោះឆ្នោតគឺជាឆន្ទៈរបស់ប្រជាពលរដ្ឋដែលប្រកាសថាសូមបញ្ជាក់អំពីវិភាគ2ដែលយើងស្គាល់តែក្រសួងយុទ្ធភ័ព្ភហើយនិងក្រសួងព័ត៌មានយើងសូមបញ្ជាក់ដែរថាការហៅរបស់ក្រសួងពលរដ្ឋនេះនៅមានបញ្ហាដល់ដោះស្រាយទេបាទទីផ្នែកវិភាគនេះគឺជាវិភាគដែលឲ្យគាត់ផ្លាយជាវិយាសរនេះរដ្ឋាភិបាលអាចដូចមានគោលការណ៍បន្តការផ្លាយជាវិយាសរមកពន្យល់របស់អ្នកបណ្ដាវិជ្ជាដែលយើងធ្វើជានិរិយអសរសិតដើម្បីឲ្យមានការឆ្លើយជានិរិយអសរហើយស្ថានភាពនៃការឆ្លើយយ៉ាងណានោះយើងសម្រាប់បន្តទៀតតាមគួរធ្វើយ៉ាងដូចនេះសូមបញ្ជាក់ថាជំនួសនេះវាដដែលទេដូចក្រុមបាទរៀបជួយបកហើយគណៈបកធ្វើដំណើរគាត់ទៅរកការបោះឆ្នោតដោយមានជំនឿថាស្ថានភាពក្នុងការបោះឆ្នោតនឹងបង្កលក្ខណៈឲ្យមានការប្រគួតប្រជែងដោយយុត្តិធម៌អ្វីដែលជាប់ជាមួយនឹងឯកឧត្តមសិក្សាគណៈបកលើពីនេះទៅលើស្ថានភាពនោះតើសេចក្តីសម្រេចរបស់គណៈកម្មការទាំងឡាយគណៈកម្មការនយោបាយឬសមាជិករបស់គណៈបកដូច្នេះស្ថានភាពនឹងមិនទៅមកដល់ទេហើយយើងក៏ទទួលបានប្រជុំជាសម្រេចគួរគំពីបុគ្គលដែលត្រូវអាចជម្រាបជូនបានឆ្លើយបានបន្តយើងធ្វើយ៉ាងណាទេក្នុងគណៈចាត់ការការព្រោះឥឡូវគឺគេបានបញ្ជាក់ចិត្តឯកឧត្តមសិក្សាមិនប្រកាសកាត់ក្រីក៏ទៅជាគួរអត់អត់មានទោសហើយយើងសម្រាប់ថាគាត់មានទោសឬក៏យ៉ាងម៉េចហើយយើងសម្រាប់ចាំបាច់យើងសម្រាប់ប្រកាសតែយើងនឹងពិនិត្យជាក់ស្ដែងទៅពេលវេលាតែមកដល់តាអរគុណសូមបញ្ជាក់ពីថ្មីរបស់ទៀតគណៈបកគណៈកម្មការចិត្តត្រៃបានបញ្ជាក់ឲ្យហើយការប្រជុំថ្ងៃទី9ថ្ងៃទី9ខែកញ្ញាក
្នាក់បាក់បានហៅក្រុមដឹកនាំទាំងអស់ពីខេត្តប្រតិបត្តិខេត្តរដ្ឋការងារខេត្តគណៈកម្មការនយោបាយសមាជិករដ្ឋធានីបាត់រដ្ឋធានីបាត់ទុនធានដើម្បីជំរាបជូនហើយដើម្បីសុំការគាំទ្របាទទោះបីនេះគណៈកម្មាធិការជាតិបានបញ្ជាក់ថាយើងមានហេតុការណ៍ដើម្បីធ្វើបកកម្មនេះយើងបានណែនាំទៅតាមខេត្តព្រោះតាមព័ត៌មានខេត្តមកថាជាប្រជុំប្រចាំខេត្តនិងរដ្ឋខេត្តនៅពលមានកំពុងបាលមានឲ្យទៅតាមអីហោហែចឹងដូច្នេះយើងបានណែនាំទៅវិញឲ្យមានការគ្រប់គ្រងពីសកម្មភាពជាប្រក្រតីនៃការងារដែលយើងបានដាក់ជូនទៅក្រុមប្រតិបត្តិរដ្ឋាភិបាលរបស់យើងតាមខេត្តគឺយើងធ្វើការពង្រឹងសកម្មភាពយើងព្រោះមិនពេលគុំចៅសង្កាត់ទៀត500ដែលត្រូវតែពង្រឹងការងាររបស់គាត់បម្រើសេវាទៅដល់ប្រជារដ្ឋហើយនឹងត្រូវធ្វើការរៀបចំប្រព័ន្ធការងារពង្រឹងការងារប្រព័ន្ធការងារជាពិសេសការងារខុសខ្វក់បោះដោតទៅតាមមូលដ្ឋាននឹងយើងដែលនាំឲ្យធ្វើជាប្រក្រតីគឺខ្ញុំថាហើយមួយទៀតបានណែនាំដែរថាយកទៅដល់ឲ្យលោកបាល់ទេថាខាងលោកបាល់ទីតាក្រុមមើលលោកណៃរបស់លោកទៅប្រមូលមកពីបាតកម្មដូច្នេះខ្ញុំបានប្រាប់ហើយគេគាត់ត្រូវថាសុំគុំនេះទៅបញ្ជាក់ទៅថាគណៈបាសុខជាតិមានផែនការធ្វើបាតកម្មទេនេះជាបញ្ជាក់របស់យើងនៅក្នុងការងារជាប្រក្រតីបន្ទាប់ទៅដល់ដូច្នេះខ្ញុំសូមយើងសង្កេតថាមានសកម្មភាពគេសម្បត្តិអីពីអាជ្ញាធរទៅលើប្រាក់ដឹកនាំជាមូលដ្ឋានទេព្រោះគណៈបកមកទល់ពេលនេះយើងបានធ្វើសេចក្តីសម្រេចថាយើងមានខែតាដើម្បីនឹងដឹកនាំការធ្វើបកកម្មរបស់ខ្លួនមានអីទៀតទេធម្មតាយើងខកខលគ្រួសារខ្មែរយើងបានជួបជុំគ្នាដូច្នេះហើយបានតិចទៀតនៅទីមួយសម្បួរនៅរបៀបជួបពីកម្មវិធីខែសែជាមួយការបាល់ស្គរពួកខ្មែរយើងត្រូវជួបជុំគ្នាដែលជួននៅទីនេះស្រាប់ក៏ឱកាសផ្ទាល់បាត់គឺជាឱកាសនៃជួបជុំគ្រួសារដើម្បីធ្វើបន្តទៀតដូច្នេះបន្តរបស់យើងគឺត្រូវបានជួបជុំទាំងអស់ទាំងឯដល់ក្រុមសហការទាំងឯដល់ក្រុមរដ្ឋាភិបាលយ៉ាងណានៅក្នុងអនាគតគួរទុកការបញ្ជាក់ថាការដឹកពងប្អែកបរទេសឲ្យជួយលើបញ្ហាខ្មែរវាមានប្រសិទ្ធភាពដូចខ្មែរដល់ឆ្លើយបញ្ហាខ្មែរទៅខ្លួនឯងទេហើយការខុសឆ្គងទាំងឡាយគឺជាការជួយជំរុញសោដើម្បីយើងរកវិធីយ៉ាងម៉េចឲ្យការងារនយោបាយរបស់យើងនៅជាសក្ត្រកទៅនឹងលក្ខខណ្ឌនៃអាយុភាពជាតិនៃផលប្រយោជន៍របស់ជាតិយើងទាំងមូលដូច្នេះយើងនៅតែគំរូចិត្តខ្ញុំថាគុណការបោះឆ្នោតឆ្នាំ2018នេះនឹងមានការបោះស្រាយទទួលគ្នារវល់ពលាពាក់ជាទីស្មារដើម្បីបង្កបរិយាកាសល្អនឹងអាចជឿទុកចិត្តបានសម្រាប់ការបោះឆ្នោតសេរីយុត្តិធម៌នៅឆ្នាំ2018ដូច្នេះបងអស់ហើយសូមជួបលោកទាវមកសម្ពោធទេនិយាយអំពីរឿងបាសកូនតែតែចំជើងខ្ញុំសូមជម្រាបព័ត៌មាន
ាំងសូមអញ្ជើញសមាជិកសមាជិកាគណៈបកសង្គមជាតិបព៌មានជួយទៅតាមព័ត៌មានថាគណៈបកសង្គមជាតិនឹងប្រារព្ធពិធីតាមតូននៅថ្ងៃស្អែកបងប្រកាសថាប្រតិទិនទីប្រជាធិបតេយ្យនៅមុខទីក្រុងរាជធានីចាស់តាមសូមអញ្ជើញអរគុណព្រមទាំងគូសាជំនុំគ្រប់ទាំងគូសាពួកកម្មកតនិងជំនុំគ្រប់ដែលជាចាស់សូមអរគុណសូមជាប្រជាជនកូនឆៃតាមវិធីថាបាក់ខំគូជាជឿពីការបោះឆ្នោតបោះឆ្នោតដល់ត្រឹមត្រូវទៅធ្វើចាបោះឆ្នោតដល់ត្រឹមត្រូវទៅធ្វើចាអរគុណឯកសារមកដែរដែលបានមកថ្ងៃនេះហើយយើងទទួលទុកទៀតដែលពេលដែលគណៈកម្មាធិការយល់ថាយើងនៅចូលខុសតាមជំនឿការអំពីគោលនយោបាយរបស់គណៈកម្មាធិការជាតិគឺជាយើងធ្វើតាមរយៈសន្តិសុខតែនៅពេលរបស់ជាតិសូមអរគុណបាទសូមជម្រាបyou